ួស្តីបងប្អូននេះគឺរោងរបស់កសិករគាត់រស់ស៊ី20ឆ្នាំហើយហើយគាត់មានមេ200រាល់ថ្ងៃហើយកំពុងប្រយោជន៍បន្ថែមនេះគឺកូនមាន់របស់គាត់ធំធំល្អហើយឃើញគាត់អនាម័យល្អអញ្ចឹងចាំមាន់សំខាន់គឺរឿងអនាម័យហ្នឹងឯងគឺជំងឺអីក៏គាត់អាចទប់ស្កាត់តាន់ដែរហើយគាត់មានគម្រោងបង្កើតរោងទៅខាងក្រោយទៀតនោះអារោងឈើឈើហ្នឹងគឺគាត់គម្រោងធ្វើធុងមាន់ឲ្យវាចិញ្ចឹមប្រឡែងឲ្យវាដើរលេងតាមតែសម្ដីរបស់គាត់គឺនៅពេលដែលគាត់ចិញ្ចឹមប្រឡែងអញ្ចឹងគឺគាត់បានទទួលអត្រាពងបានច្រើនជាងគឺគាត់អាចទទួលបានពីប្រហែលជា 40% ប៉ុន្តែនៅពេលដែលគាត់ចិញ្ចឹមបាត់អញ្ចេះអញ្ចឹងវាអត់បានស៊ីស្មៅអត់បានដើរលេងវារៀង stress ជាងរោងបើកគឺអត្រាដែលវាឲ្យពងហ្នឹងគឺវាបានតិចគឺបានប្រហែលជា 30% អីទេ 25 ទៅ 30% អីទេគឺមេបារបស់គាត់មើលទៅល្អល្អឆ្លោះឆ្លោះប៉ុណ្ណាគាត់នៅតែដាក់ចម្រោះចូលគ្នាឡើយទេគឺរិះសាតែធងរបស់គាត់ចៀតហើយការផលិតពងហ្នឹងគឺបានប្រហែលជា 25 ទៅ 30% ហើយគាត់ថាបើប្រៀបធៀបមួយការចិញ្ចឹមប្រឡែងឲ្យវាមានធាដើរលេងមានដបូលមានអីប្រឆាចេញអញ្ចឹងគាត់អាចបានពងប្រហែលជា 40% ប្រចាំថ្ងៃអញ្ចឹងការចិញ្ចឹមបិទហើយនឹងចិញ្ចឹមប្រឡែងគឺវាទទួលខុសខុសគ្នាទៀតអញ្ចឹងរងថ្ងៃនេះគាត់មានមេបាប្រហែលជា200ក្បាលចាំមើលការប្រើប្រាស់ថ្នាំវិញអញ្ចឹងអានេះថ្នាំវីតាមីនថ្នាំវីតាមីនខាងគាត់គាត់មានវ៉ាក់សាំងគាត់ថាវ៉ាក់សាំងគ្រប់ប្រភេទទាំងសន្តរោគរះសាយបាក់សៃកំប្រូញូកាសជួសអត់ជួសអីគឺគ្រប់មុខទាំងអស់ហ្មងខ្លាំងជាងមន់កសិកម្មទៀតឥឡូវថ្ងៃមុនគេមកកំងឥឡូវកំង30ហើយនិធាគាត់ម្ចាស់កថាហ្នឹងគឺ200ក្បាលឥឡូវគេកំង30 40ក្បាលទៀតទៀតលក់អញ្ចឹងលក់គប់គងឲ្យគេអត់តាន់ហ្មង
អត់ប៉ុណ្ណឹងបើយើងអត់ហ៊ានឲ្យគេយកទៅរាល់ថ្ងៃយកប៉ុណ្ណឹងយកអត់ហ៊ានឲ្យគេចាក់ពេលខ្លីយើងកំណត់ឲ្យគេសិនមួយខែកន្លះឯងបើគេទៅយកខ្ញុំទូលគេឆាប់ឆាប់ពេកឯងបាទបាទឥឡូវពុំបោចឲ្យម៉ូយទេម៉ូយយីកំងហូបតាមផ្ទះតាមឲ្យគេជប់លៀងជប់អីថ្ងៃប៉ុណ្ណឹងថ្ងៃទៀតឯងពុំបោចឲ្យម៉ូយនេះគឺកន្លែងគុតគង់មន់ស្រែធំគឺមានតាមភោជនីយដ្ឋានមានអីទៅទាំងអស់កន្លែងគាត់ចាហើយគាត់ហាមបាយរមួយគាត់ឯងគាត់គុតគង់ឲ្យគេតតនេះអាយ៉ានេះរោងគាត់ចឹងនៅក្នុងទូនេះមានវាក់សាំងហ៎អត់ដៃហ៎មានអត់មានវាក់សាំងហ៎តាមខាងក្រៅទូនេះពួកចង់និយាយថាតម្លៃធានបោចហ៎អត់ទេពួកនេះពួកនេះពួកឈឺភ្នែកឈឺអីយើងយកចេញពីទ្រង់សមោភាពមកដើម្បីកុំឲ្យវាឆ្លងគេយកមកដាក់ចឹងអានេះគឺទ្រង់ខែសាអ្នកជំងឺមន្ទីរពេទ្យគឺអាកាលណាឈឺឈឺគឺគាត់ចាប់ដាក់ម្ដុំគឺអត់ឲ្យគាត់ឆ្លងគាត់ទុកឲ្យវាឆ្លងគេតាន់ឯមើលអាអន់អន់គឺគាត់ចាប់បញ្ជូនមកព្យាបាលសិនចឹងទៅពេលជាធាយកជាចាំយើងទៅចូលវិញបាទចូលមកគេដើមវិញហ្មងអាមែនធ្វើមហោវិញជួនណាដាក់ចូលទៅគេឆ្លុះមួយវាគេចឹកមួយវាយើងមានកន្លែងផ្សេងទៀតដាក់ឲ្យវានៅអាណាឈឺឈឺចាប់ចូលមកប្លុកទៅឲ្យវាថ្មីទាំងអស់មកពេលវាជាយើងដាក់ទៅបើសិនជាគេអត់រោរឿងវាទេឲ្យវានៅទៅបើគេរោរឿងវាយើងត្រូវយកវាចេញដាក់កន្លែងផ្សេងមិនមែនចឹកគ្នាអញ្ចឹងនិយាយអស់មន់សិតមន់ស្រែយើងសាហាវចរិតវាបាទបាទអញ្ចឹងគាត់បបិសោតយូរសំបីតាកន្លែងឈឺហ្នឹងក៏គាត់មានកន្លែងធំផ្សេងដែរហើយនៅពេលដែលមន់អស់នេះជាគាត់នឹងចាប់ចូលធំដើមវិញប៉ុន្តែធម្មតាតើយើងបញ្ចូលសមាជិកថ្មីវានឹងចឹកគ្នាអញ្ចឹងគាត់ចាំមើលតើបើវាចឹកគ្នាខ្លាំងគឺគាត់នឹងបានអាជាជា4-10ក្បាលទៅគាត់ប្រមូលម្ដុំដាក់ម្ដុំតែម្ដងអានេះគឺខាងបន្ទប់អ្នកជំងឺហើយនេះគឺបន្ទប់កូនថ្មីអូស្អាតស្អាតនេះទំញាស់ព្រឹកមិញកន្លែងនេះគឺកន្លែងផ្ងំមន់ធាផ្ងំមន់ប៉ុន្មានថ្ងៃបានបញ្ចេញលក់ឬក៏បញ្ចេញឲ្យវាទៅនៅមួយខាងគេមានទីដំណាក់នៅទីនេះមួយសប្តាហ៍ឬក៏10ថ្ងៃហើយទៅទៅកន្លែងមួយទៀតមួយសប្តាហ៍10ថ្ងៃមួយសប្តាហ៍ឬ10ថ្ងៃអូអញ្ចឹងធំមន់កន្លែងនេះធាគាត់ដាក់តែ10ថ្ងៃទេមួយសប្តាហ៍ឬ10ថ្ងៃមួយសប្តាហ៍ទៅ10ថ្ងៃតាមរដូវតាមតិចរដូវអាកាសធាតុបាទកូនមន់នេះគឺខ្លាខ្លំល្អហត់ពេញនឹងហើយបន្ទាប់មកមានបន្ទប់ទៅខាងណាទៀតយើងដើរតាមគាត់គឺច្រនតណៈអូចាប់បន្ទប់ហ្នឹងប៉ុន្មានថ្ងៃដល់ប៉ុន្មានថ្ងៃទេអានេះអាចដាក់ល្មមមកវាក់សាំងអីហើយ3មុខអីបានយកចេញទៅនេះអូអានេះមែនទេអានេះមែនទេអានេះគឺបន្ទប់ផ្សេងច្រនណាអូនេះអូអានេះបន្ទាប់ពីចេញពីខាងមិញ10ថ្ងៃឬយកមកដាក់នេះចឹងនេះអាចនៅក្នុងប្រហែលរយៈពេល10ថ្ងៃឯទៀតនៅក្នុងនេះគាត់ទុកនឹង10ថ្ងៃទៀតហើយមានពូលកម្ដៅមានអីដូចគ្នាដែរដូចគ្នាដែរបើនៅគាត់ថាវាស៊ីកម្ដៅទៀតអូតែកម្ដៅវាទៀតជាងអាមិញពីព្រោះកាន់តែធំវាត្រូវការកម្ដៅកាន់តែទៀតជាងមុនហើយបន្ទាប់មកទៅខាងណាទៀតអូអញ្ចឹងមិញធុងមិញហ្នឹងគឺធុងថ្ងៃទី20ឥឡូវឬក៏អាទិត្យទី2ទី3នេះយកមកនេះអាយ៉ាខ្ញុំចូលទៅនេះអូចឹងអានេះអាយុ3អាទិត្យឡើងទេបាទ20ថ្ងៃឡើងអញ្ចឹងបន្ទាប់ពីធំមិញហ្នឹងមកគឺគាត់មកមានអានេះទៀតគឺកម្ដៅកាន់តែទៀតទៀតឬក៏ដាក់កម្ដៅឲ្យអត់ហ្នឹងទេអត់មាននេះដាក់អំពូលឲ្យវាស៊ីតសហ្នឹងអត់មានកម្ដៅទេអញ្ចឹងអានេះគាត់លែងឲ្យកម្ដៅគឺគាត់ប្រសមមួយបរិយាកាសឲ្យហើយផុតធំហ្នឹងវាអាចរស់នៅបានហើយផុតធំហ្នឹងយើងយកទៅក្រោយហ្មងយកទៅធំក្រោយឲ្យថតអញ្ចឹងធំនេះគឺផុតពីកន្លែងហ្នឹងទៅមន់អាចរស់នៅបរិយាកាសធម្មតារស់នៅមួយគេមួយឯងបានហើយអញ្ចឹងនេះគឺជាមូលហេតុដែលបងប្អូនចាំមន់អត់រស់គឺដោយសារអត់ឲ្យកម្ដៅរបស់វាធំទៅខ្ញុំប្រាប់គាត់ផងខ្ញុំកញ្ញាចឹងតើសិក្សាស្រាវជ្រាវឲ្យបានបាទនេះល្អល្អ
ចាធីអានេះធុងមាន់អីគេដែរអានេះម៉ានអាទឹកអានេះអានេះអឺស្តៀងគ្នានឹងអានោះដែរស្តៀងគ្នានឹងអានោះមិនតែអាពួកអាលើ10ថ្ងៃពួកអា10ថ្ងៃបន្ទាប់ពីមួយអាទិត្យលើ10ថ្ងៃនេះនេះនេះចឹងអានេះគឺធុងបឋមទី2បាទលើពីមួយអាទិត្យឬក៏10ថ្ងៃគាត់ចូលហ្នឹងដែរចឹងគាត់មានគោលមាន់ច្រើនគោលមាន់គាត់ច្រើនមែនតើទឹកចិត្តគាត់ខូចទឹកចិត្តអញ្ចឹងណាយើងចឹងដោយខាងម្ចាស់កថាគាត់និយាយចឹងគឺមាន់ស្រែគឺมันអាចចំនៅក្នុងទីចៀតបានទេវានឹងបដាលឲ្យមាន់ចឹកគ្នាអត់ធំអត់ធំក្រិនក្រិនងាយឆ្លងជំងឺងាយឆ្លងជំងឺពីគ្នាមូម៉ៅអានោះវាមូម៉ៅអញ្ចឹងអត់ធំទេគឺអញ្ចឹងអត់ចំណាញ់ទេនិយាយឲ្យខ្លីតែម្ដងអញ្ចឹងយុទ្ធសាស្ត្រដាក់អានេះគឺកណិតដែលបងប្អូនរត់ឃើញគឺចេះឆ្ងល់មិនក៏វាចឹកគ្នាមិនអញ្ចឹងអត់ធំមិនបានវាចេះចឹកវិញគ្នាអីចឹងទៅគឺដោយសារតែទីចង្អៀតអញ្ចឹងមើលកន្លែងគាត់ចំតលាតលាហើយក៏ដើម្បីចំណាយចាំគេថាចំណាយដើមទុនធំដើម្បីធ្វើទីតាំងឲ្យវាឲ្យនោះនៅបានស្រួលស្រួលហ្នឹងហ្នឹងហើយអញ្ចឹងមន់យើងធ្វើឲ្យវាសុខចិត្តទៅក៏វាឆាប់ធំធាត់តាមការរៀបចំរបស់យើងដែរអញ្ចឹងដើម្បីឲ្យចំណេញខាងគាត់មានតែកន្លែងតែមួយតែគាត់ធ្វើ3ថ្នាក់អញ្ចឹងទៅឃើញហីចំណេញឃើញចំណេញល្អនេះកន្លែងគាត់មានពូកម្ដៅមានអីអញ្ចឹងទៅហើយវាមន់វាដើររស់ស៊ីសុខអញ្ចឹងនៅការចិញ្ចឹមមាន់ស្រែខ្ញុំសង្ខេបឲ្យឡើងវិញគឺបើយើងធ្វើបានត្រង់បានល្អគឺវាអាចនឹងពងបាន 40% ឲ្យវាមានរងកន្លែងដើរលេងត្រឹមត្រូវអញ្ចឹងបើបងប្អូនមានមេ200ក្បាលបងប្អូនអាចរើសបានមួយថ្ងៃប្រហែលជា80ពងហើយការចិញ្ចឹមហ្នឹងមិនមែនពេលវាញាស់ចេញមកផ្លឹបឲ្យវាទៅនៅមួយគេមួយឯងកើតនេះគឺមានត្រង់កម្ដៅរបស់វារហូតដល់តាមខែអីចឹងទៅចាំបញ្ចេញហើយអ្វីដែលសំខាន់នោះគឺមានថ្នាំតកៅអីជួយវាហើយកន្លែងឈឺហ្នឹងគឺពាត់ដាក់កន្លែងផ្សេងដើម្បីឲ្យព្យាបាលវាចាំជាចាំយកទៅដាក់កន្លែងដើមវិញហើយមួយទៀតគឺកន្លែងទីតាំងកុំឲ្យវាចៀតព្រោះវាអាចនឹងចំអត់ធំវាចឹកគ្នាហើយវាងាយឆ្លងជំងឺទៅវិញទៅមកអញ្ចឹងនេះជាចំណុចសំខាន់ហើយបងប្អូនឃើញហើយគឺនៅខាងក្រោមនេះគឺគេមានដាក់ដាក់ជាអង្កាមជាកំរាលអីចឹងគឺដើម្បីកុំឲ្យវាឈឺជើងហើយស្រូបសំណើមហើយអនាម័យកន្លែងគាត់គឺល្អគឺអត់មានធុំក្លិនណាធុំអីទេអញ្ចឹងមានច្រើនមែនតែអត់ធុំក្លិននេះកន្លែងគាត់ដូចផ្ទះធម្មតាអញ្ចឹងហើយគាត់អញ្ចឹងចាំក្នុងផ្ទះហ្មងកន្លែងនេះបាទអរគុណបាទបងប្អូនត្រូវការទិញអីវ៉ាន់សម្រាប់ដំឡើងទូភ្នោះឬក៏ចង់ជាវនៅទូភ្នោះស្រាប់ស្រាប់បងប្អូនអាចទំនាក់ទំនងជាមួយនឹងក្រុមការងាររបស់យើងបានតាមលេខទូរស័ព្ទ016 321 421បាទអរគុណ